ហើយមានបានរៀបចំធ្វើតែកបីដែលមានមូលរសជាតិក្រកការសាស្ត្រឯកព្រោះបកកញ្ញាគុណធានហើយមានរៀបចំធ្វើប្រកបដោយចុងភៅដែលមានបទសោតឆ្នាំដូច្នេះយើងឃើញថាតែកបីប្រមាណគឺមានទេឥឡូវនេះយើងមកសិក្សាទៅប្រគុណរសជាតិនេះរសជាតិបែបខ្មែររៀបជាតិបែបថៃរសជាតិបែបជប៉ុននិងរសជាតិបែបចិនដែរចឹងទៅពីប្រភេទរសជាតិ នេះហើយរសជាតិបែបកូរ៉េរសជាតិបែបអ៊ីតាលីនិងរសជាតិបែបរុស្ស៊ីអញ្ចឹងបើជំនួសរសជាតិអាចកោះឬក៏ចាប់ពីតំអ្នកឡើងទៅរៀបសភាកម្ពុជានិងរៀបចំឲ្យគឺថាផ្នែកធ្វើការផ្នែកកែឆៃផលិតផលរបស់ខ្លួនឲ្យបានឥឡូវនេះហេតុអីបានជាដាក់វីស្គីមកដាក់ស្រាប់ផ្នែកដោយសារតែម្ហូបនេះវាស្តង់ដារផ្នែក រកនឹងបោះចិនច្រើនហើយយើងនឹងឲ្យសាក់មើលថាតើទៅថ្ងៃអនាគតយើងរៀបចំបើខ្មែរគឺយើងដាក់ស្រាសអស់របស់ខ្មែរបើចិនគឺដាក់វត្តហើយបើថៃគឺដាក់ស្រាអស់អស់ពីថៃយើងរៀបចំឲ្យមានហើយបើជួបរួមជាប្រកបកើតសាក់ពំលឿនពីខាងអស់សាក់ថាតើរួមជាបែបថ្ងៃយ៉ាងម៉េចរួមជាបែបចិនយ៉ាងម៉េចបែបថៃយ៉ាងម៉េចបែបជប៉ុនយ៉ាងម៉េចបែបអ៊ីតាលីយ៉ាងម៉េចបែបកូរ៉េយ៉ាងម៉េចបែបរុស្ស៊ីយ៉ាងម៉េច ຈັ່ງເຈົ້າສຸພົບເຈົ້າແຈກຖ້າເພິ່ນການສາສາຈຽວຄືສາດໃນຕົກເພິ່ນບໍ່ຝ້າແຕ່ລິບຈອມຫຼານສໍາລັບປູ່ຝ້າກະບອກນີ້ມັນສໍາລັບຖ້ຽວມອງກະສາດໃນກຳປູເຈຍເອົາທີ່ຄິດຖ້າສັດກະໄວໃນກຳປູເຈຍມີຮູບຊິດໄຊກະໄວຍັງມີຮູບປະເພດທີ່ 1 នៅជាទទួលសានសេតអប់ជំនាញមានតែគុណប្រភេទហ្នឹងអញ្ចឹងគេអាចមានក្រុមសរុបមួយតាប្រភេទក្បីអីក្បីនេះជួយតាក់តាមហ្នឹងនឹងសូមអរគុណហើយដល់គ្រប់ពេលវេលារងចាំទទួលទូរស័ព្ទហើយចောက်គ្រូជាតិណាសូមតាមអតិថិជនគុណជា